ជីវិតប្រៀបដូចជាការធ្វើដំណើរនៅលើផ្លូវមួយដ៏វែងឆ្ងាយប៉ុន្តែខុសគ្នាត្រង់ថាផ្លូវជីវិតមានឧបសគ្គច្រើនរាប់មិនអស់ដែលយើងអាចនឹងជួបប្រទះសម្រាប់ផ្លូវដែលយើងបានជ្រើសដើរយើងអាចទទួលយកបានគ្រប់យ៉ាងទាំងពេលរីករាយនិងពេលកាត់ទុកព្រោះយើងគឺជាម្ចាស់នៃផ្លូវអ្នកផ្សេងគេអាចនឹងសើចចំអកឲ្យយើងឬមិនពេញចិត្តនឹងជម្រើសរបស់យើងប៉ុន្តែគេមិនបានមកជួយដោះស្រាយបញ្ហាយើងឡើយគេបានតែនិយាយបានតែថាយើងគួរតែចេះគួរតែចង់តែពេលនិយាយហត់ពួកគេក៏ស្ងាត់ការតស៊ូពុះពេលជំនះនឹងបញ្ហានៅក្នុងជីវិតពិតជាលំបាកណាស់ទៅហើយដូច្នេះកុំយកសម្ដីមិនល្អរបស់អ្នកដទៃមកទុកដាក់ក្នុងចិត្តច្រើនពេកព្រោះវានឹងកាន់តែធ្វើឲ្យយើងអស់កម្លាំងចិត្តក្នុងការប្រឹងប្រែងបន្តទៅមុខទៀតព្រោះមកដល់វ័យប៉ុណ្ណេះក៏ល្មមឲ្យយើងចេះបដិសេធអ្វីដែលមិនល្អហើយយល់ព្រមទទួលយកតែអ្វីដែលល្អនឹងស័ក្តិសមឲ្យយើងទទួលយកតែប៉ុណ្ណោះដំណើរតទៅមុខនៅសល់វែងឆ្ងាយណាស់រឿងខ្លះបើធ្វើមិនដល់កុំចង់រស់សុខដោយសារខ្ជិលឲ្យសោះណាដេកស្រួលដេកតិចទៀតសិនក៏ណានឹងឯងកុំចង់បានសុខដោយសារខ្ជិលក៏ណាកុំចង់បានសុខព្រោះរឿងខ្ជិះខ្ជាយចាយវាយទ្រព្យសម្បត្តិឥតប្រយោជន៍ក៏ណាកុំរស់នេះជាប្រធាននៃសេចក្តីវិន័យទេត្រូវរស់សុខក្នុងការងារដែលប្រសិជ្ជៈទោសការងារដែលមិនច្បោកច្បល់ដោយសេចក្តីខ្ជិលយកសេរីសួស្តីគោរពមេត្តាបិតាថ្វាយបង្គំព្រឹកងាកសบายចិត្តក្នុងទឹកចិត្តដែលយើងមាននេះនឹងឯងទីបំផុតកូនចៅនឹងបានជួបប្រទះនៅសេចក្តីសុខសេរីសួស្តីទោះជាពេលនឹងអត់មាននរណាដឹងក៏ដោយទោះជាពេលនឹងមិនមាននរណាសរសើរក៏ដោយក៏ប៉ុន្តែកុំចាញ់សភាពការទាំងអស់ហ្នឹងត្រូវសន្សំសេចក្តីល្អឲ្យជាទីពឹងក្នុងចិត្តសន្តានរបស់យើងទីបំផុតបានយើងឃើញថាអូអស្ចារ្យណាស់សេចក្តីល្អដែលយើងធ្វើឲ្យមិនតន់ឲ្យផលហ្នឹងប៊ីសអញឈប់ធ្វើនឹងឯងប៉ុន្តែដល់មកឥឡូវនេះបានដឹងថាប៉ុនដែលទំនុកម្រងជីវិតរបស់យើងអស្ចារ្យហ្នឹងបើយើងដឹកអញ្ចឹងពីមុនឲ្យមែនទេមកអញធ្វើឲ្យ2 3 ដងនឹងទៅទៀតអាហ្នឹងអញ្ចឹងដូច្នេះត្រូវតែយកចិត្តទុកដាក់ជឿជាក់ជាមួយនឹងគុណធម៌ហ្នឹងកុំចង់បានផលភ្លាមយើងជាអ្នកដាំដំណាំយើងជឿជាក់នៅលើពូជនៅលើដំណាំនឹងឲ្យតែមានដីល្អថែរក្សាពូជនឹងឲ្យល្អកិច្ចការងារយើងក៏ប៉ុណ្ណឹងការបញ្ចេញផលវាមិនមែនតួនាទីរបស់យើងទេយើងមានតួនាទីត្រឹមតែដាំទេតែការងារបញ្ចេញផលវានៅលើពូជហ្នឹងអញ្ចឹងគឺយើងថែរក្សាទៅតែប៉ុណ្ណឹងឯងឲ្យយើងច្បាស់លាស់ហើយជាពិសេសគឺយើងសប្បាយចិត្តតាន់ពេលវេលាដែលយើងបានធ្វើសេចក្តីសុខឲ្យដល់អ្នកដទៃនៅក្នុងផ្ទះមិនចំពោះតែឪពុកម្ដាយជាព្រះអរហន្តរបស់យើងទេបងប្អូនអ្នកណាក៏ដោយសូម្បីតែសត្វចិញ្ចឹមសំណក់កាយឆ្មាឲ្យតែយើងធ្វើអីឲ្យគេបានសុខប៉ុណ្ណឹងយើងបានទទួលសេចក្តីសុខហើយស្រេចបើយើងរស់នៅមិនដើម្បីឲ្យសេចក្តីសុខអ្នកដទៃទេមួម៉ៅក្តៅកាហាយតែខ្លួនឯងហើយស្រេចមុននឹងឲ្យគេកើតទុកគឺកើតទុកខ្លួនឯងណាដូច្នេះតើយើងគិតថារស់នៅធ្វើអីហ្នឹងមើលបើយើងមិនគិតឲ្យសេចក្តីសុខគេទេគឺណាអ្នកណាធ្វើអីទាស់ចិត្តអ្នកណានិយាយអីចឹងទៅយើងកនុំគុំស្អប់គ្រាន់តែគិតរੂពាក្យតទៅគេវិញហ្នឹងយើងកើតទុកហើយស្រេចមិនតាន់ថាឲ្យគេផងមើលអញ្ចឹងតើយើងគិតរស់នៅបែបហ្នឹងអញ្ចឹងដូច្នេះគឺថាត្រូវតែតាំងចិត្តថាឲ្យគេបានសុខណាដោយអំណាចនៃមេត្តាចិត្តហ្នឹងឯងយើងបានសុខមុនគេហើយស្រេចចឹង